ថ្ងៃនេះភ្ញាក់ហើយមុខឡើងពេញថ្ងៃមែនតើអ្នកបើកថ្ងៃខ្លាំងមិនទៅសាបើកថ្ងៃខ្លាំងបងប្អូនថ្ងៃនេះគេងជ្រុលចាំមើលទៅលក់ដឹងតែរវល់ហ្មងយើងរកស៊ីលក់ដូរបងប្អូនយើងក្រោកពីព្រឹកគឺថាយើងស្រស់ស្រាយមែនតើជាពិសេសនៅពេលព្រឹកកន្លងអញ្ចឹងណាគឺយើងជិះទៅផ្សារខ្យល់អាកាសប៉ះមុខយើងត្រជាក់ដកដង្ហើមមក fresh មែនតើហើយមានអារម្មណ៍ថាពេលដកដង្ហើមមកត្រជាក់ត្រជាក់អញ្ចឹងគឺអារម្មណ៍ល្អមែនតើតែពេលថ្ងៃនឹងពេលល្ងាចពេលជិះមកផ្ទះវិញណាអូយធំក្លិនផ្សែងម៉ូតូដោយសារអីស្ទះហើយក្តៅទៀតហ៎តែពេលព្រឹកចេះតែគឺក្រោកនៅម៉ោង6ឬម៉ោងហ្នឹងហើយម៉ោង5ជាងម៉ោង6ទៅជិះទៅផ្សារគឺថាឡើងត្រជាក់ហ្មងឥឡូវខាងនេះខ្ញុំលែបហើយប្រហែលថ្ងៃនេះម៉ោង5ចាំរយដៃជើងចាំគេងមិនជាក់ជាក់គេងអត់ក្នុងកោសោះហើយឃើញខ្លួនឯងឈឺចឹងទៅក៏គេងឲ្យគ្រប់គ្រាន់តិចដើម្បីការពារប្រព័ន្ធភាពសាំតែយើងគេងអត់គ្រប់